เหตุอองจาเมฆคือจันทรีบางชัดเทพชยศโจจับหอกกัดตื้อเตียงปรำใบยุบทงไงอองกีดอกปรำกาขายปิงโบรมัยเทวบนบรัยกุมรูปทงไงโจจาผู้โตอองเวรียงบงกุลยิงดอลกำปุ่นจรดอองอาจหมดจับบางทีน้องบอมโอนยังมากรองตึกข้างช่วยดำไปช่วยแบ่งคอมโทรตะตุนเจียThank you.
ស៊ីណាតយើងទាំងពីរនេះបានទៅចុះឈ្មោះចូលរួមក្នុងចលនាតស៊ូប្រៃម៉ាគីជាមួយនឹងកូនអ្នកស្រុកអ្នកភូមិរួចអស់ហើយតែពេលនេះយើងគិតមិនទៅខ្ញុំពិបាកចិត្តណាស់បងព្រោះថានៅពេលដែលបងណើគាត់ចូលរួមក្នុងប្រៃតស៊ូម៉ែគាត់ស្លុតចិត្តណាស់រហូតទៅដល់សន្លប់បាត់បង់ស្មារតីថែមទៀតផងហើយនៅពេលនេះកូនអ្នកស្រុកភូមិយើងគេស្ម័គ្រចិត្តចូលរួមក្នុងចលនាប្រៃតស៊ូច្រើនណាស់ម្យ៉ាងវិញទៀតខ្ញុំលើគេនិយាយថាគេមានបង្រៀនមុខវិជ្ជាពេទ្យនិងមុខវិជ្ជាផ្សេងៗច្រើនថែមទៀតផងបងឥឡូវបងសាកគិតមើលមើលបើសិនជាយើងនៅតែក្នុងផ្ទះក៏យើងមិនដឹងថាត្រូវធ្វើអីដែរហើយចំណែកឯរឿងស្ថាបចំការវិញបងសានហើយនឹងបងដេងក៏រាប់រងសើតែទាំងអស់ហើយនឹងម៉ែនេះស៊ីណាតពុកនឹងម៉ែគាត់នៅក្រោមផ្ទះស្រាប់អញ្ចឹងយើងគួរតែចូលទៅប្រាប់ការពិតដល់លោកទាំងពីរសាកមើលទៅហើយត្រូវលើកហេតុផលឲ្យបានត្រឹមត្រូវព្រោះថាពេលនេះជាងពេលណាណាទាំងអស់ដែលយុវជនយុវនារីត្រូវតែចូលរួមតស៊ូក្នុងប្រៃម៉ាគីដើម្បីរួមកម្លាំងគ្នាជាធ្លុងមួយរំដោះប្រទេសយើងពីពួករដ្ឋបហាខុសច្បាប់ណាចាបងអញ្ចឹងយើងចូលទៅប្រាប់ពុកម៉ែត្រង់ត្រង់តែម្ដងតើតោះអូនតោះចាហើយពួកឯងទៅណាបាត់មកព្រឹកធំណែបងប្រុសឯងហៅហៅទៅចំការខ្ញុំមានរឿងធំណាស់ចង់និយាយជាមួយពុកហើយនឹងម៉ែរឿងធំរឿងធំស្អីទៅកូនចាពុកម៉ែមករយៈនេះមិត្តភ័ក្ដិកូនច្រើនណាស់បាននាំគ្នាចូលក្នុងប្រៃតស៊ូអស់ទៅហើយពុកម៉ែសេនីស៊ីណាបម៉ែឃើញពួកឯងនេះជ្រួលច្បល់ពីរឿងចូលប្រៃតស៊ូនេះហើយយ៉ាងម៉េចពួកឯងទាំងពីរអ្នកនេះមានរឿងអីចង់និយាយជាមួយពុកម៉ែពុកម៉ែការដែលចូលប្រៃតស៊ូនេះមានសារៈសំខាន់ខ្លាំងណាស់ទី1យើងបានចូលរួមរំដោះជាតិទី2នៅពេលដែលទៅដល់ជំរំប្រៃម៉ាគីគេនឹងបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់យុវជនយុវនារីទាំងអស់ឲ្យមានជំនាញរៀងរៀងខ្លួនដូច្នេះខ្ញុំហើយនឹងស៊ីណាតចង់សុំពុកហើយនឹងម៉ែដើម្បីបានទៅចូលរៀនវិជ្ជាពេទ្យពិតមែនហើយពុកម៉ែបងណាបានស្ម័គ្រចិត្តចូលបម្រើជាកងទ័ពហើយបើសិនជាកូនហើយនឹងបងសេងនេះបានចូលរៀនមុខវិជ្ជាពេទ្យទៀតប្រកបជាល្អព្រោះថាបើសិនជាកូននៅតែក្នុងផ្ទះគ្មានអីធ្វើក្រៅពីស្រែចម្ការទេហើយនៅថ្ងៃមុខប្រកាសជាគ្មានជំនាញអីទេណាពុកម៉ែកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីពោជាដើម្បីជាតិសង្សារ